បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូបង្ហាញលើជ័យចម្លែកជូនបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងជំងឺហើយនឹងការព្យាបាលតាមបែបធម្មជាតិបាទប៉ុន្តែមុននឹងខ្ញុំបាទធ្វើការជំរាបជូនលើជ័យបង្ហាញជូនរឿងជ័យចម្លែកជូនក៏សូមជម្រាបអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំតែងតែតាមដានក៏ដូចជាគាំទ្រជាពិសេសការជួយជួយ subscribe ផងដែរបាទ តោះកុំកាពៀយសូមចាប់តាមជាមួយខ្ញុំទាំងអស់គ្នាបាទអឺអញ្ចឹងដូចតែបងប្អូនបានឃើញនៅក្នុងរូបភាពនេះស្រាប់នេះគឺជាក្រពះបាទដែលក្រពះរបស់យើងជាកែវថាកោសកាមួយបាទដែលជួយបងប្អូននៅក្នុងការរំលាយอาหารអញ្ចឹងនៅពេលដែលក្រពះយើងមានបញ្ហានោះហើយបាទគឺបងប្អូនមានការលំបាកណាស់បងប្អូនណា ព្រោះកា பே ះយើងនេះត្រូវការកិនរំលាយអាហារគ្រប់ប្រភេទបាទបាទទាំងកដោទាំងរជាទាំងរឹងទាំងទន់បងប្អូនណាទាំងគេថាគីមីនិងអត់គីមីបងប្អូនណាអញ្ចឹងវាប៉ះពល់គ្រប់តម្រងទាំងអស់បាទដូចនេះហើយវាតែងតែមានការអឺប៉ះតង្កិចនិងរលត់ក៏ដូចជារលាកផ្សេងៗជាដើមជួនក៏អាចទៅឈានទៅដល់ការដាំបើផងដែរបាទ ជាបងប្អូនទីបងប្អូនមានបញ្ហានេះកើតឡើងបងប្អូនបើសិនជាមិនចង់ព្យាបាលតាមបែបវិជ្ជាសាស្ត្របងប្អូនអាចធ្វើតាមខ្ញុំបាទបានដោយបងប្អូនបាទតើរោគនៅអសត់ធម្មជាតិរបស់យើងម្យ៉ាងដែលមានឈ្មោះថាបាទអឺពេញប៉ះស្រោមហ្នឹងពេញប៉ះស្រោមពេញប៉ះស្រោមនេះគឺជារោគជាតិមួយប្រភេទដែលមានកែថា ប្រសិទ្ធភាពនៅក្នុងការព្យាបាលជំងឺរលាកក្រពះបាទក្រុមក្រពះបាទគ្រប់តម្រងទាំងឡាយបាទក្រពះឲ្យតែមានបញ្ហាក្រពះរលាកដូចជាដំបៅក្រពះបងប្អូនអាចធ្វើការព្យាបាលបានហើយយកគ្រប់នៅរុក្ខជាតិដែលមានឈ្មោះថាបេងប៉ោះស្រមនេះបាទហើយអញ្ចឹងខ្ញុំបាទបង្ហាញបាទពី4នីការប្រព្រឹត្តថាតើយើងយកមកធ្វើយ៉ាងម៉េច បាទបួនវាមាន2បើសិនជាបងប្អូនមានបញ្ហាក្រពះបងប្អូនអាចបាទយកស្លាក់របស់វាហ្នឹងគឺយើងបុកបាទជម្រុញម្ដាយមកបងប្អូនបុកវាឲ្យបានម៉ត់ហើយយើងដាក់ទឹកបន្តិចទឹកដាវបងប្អូនទឹកដាវបាទទឹកដាវបន្តិចមកបើជាអឺគេថាមួយមួយពីរស្លាក់ព្រីមមកបងប្អូនពីរស្លាក់ព្រីមមកហើយយើងសម្បាច់យើងពូតយកទឹកវាបាទ បាទយើងហូបនៅក្នុងមួយថ្ងៃយើងអត់នោះក៏បានពីរដងដែរមិនណាហូបទឹកដែលយើងឆ្លោះពីការបុកស្លាករបស់វាហ្នឹងបាទនេះគឺជាក្បួនទី1បាទហើយក្បួនទី2នោះបងប្អូនអាចបាទដកវាទាំងរឹសទាំងកុលបាទទាំងផ្លែទាំងស្លាកឯទាំងអស់ហ្នឹងបងប្អូនយកតោះហាថ្ងៃឲ្យវាស្មូតល្អបាទរួចបងប្អូនចិញ្ច្រាមវាបាទ ដាំទឹកដូចទឹកតាយយើងហូបប្រចាំថ្ងៃអញ្ចឹងបងប្អូនណាបាទអញ្ចឹងយើងហូបទៅបាទហូបជាប្រចាំទៅហើយបញ្ហាกระเปះរបស់បងប្អូននោះនឹងឃើញថាទូស្រាលនៅក្នុងអំឡុងពេលបរាជជាមួយអាទិត្យបងប្អូនជឿខ្ញុំធ្វើទៅបាទអឺអញ្ចឹងដូចបងប្អូនបានជ្រាបហើយថាការព្យាបាលតាមបែបធម្មជាតិនេះគឺវាមិនលឿនដូចការព្យាបាលតាមបែបវិទ្យាសាស្ត្រទេបងប្អូនណា គឺវាមានការយឺតយ៉ាវបន្តិចប៉ុន្តែបើសិនជាយើងបានជួយហើយគឺជាជារៀងរហូតហើយបាទហើយយើងអត់មានចំណាយលុយកាក់ច្រើននៅក្នុងការព្យាបាលផងដែរបងប្អូនបាទបាទហើយទាំងនេះគឺជាវិធីដែលនៅក្នុងការប្រើប្រាស់ក៏ដូចជាថាតើយើងផ្សំអ្វីអត់ដូចខ្លះគឺខ្ញុំខ្ញុំបាទបង្ហាញរួចទៅហើយបាទហើយជាគំនិតរបស់ខ្ញុំបើសិនជាបងប្អូនមានដើម គេថាដើមពេញប៉ោះនឹងច្រើនបងប្អូនដកទាំងរឹសទៅតែបើសិនជាបងប្អូនអត់សូមមានដើមទេបងប្អូនអាចយកទៅស្លឹកໄວ້ទៅដើម្បីយើងទុកបាទធ្វើការជិះបាលជំងឺយើងថ្ងៃក្រោយទៀតបងប្អូនណាអញ្ចឹងវិធីសាស្ត្រទី1គឺល្អជាងបើសិនយើងដកទាំងរឹសគឺថ្ងៃក្រោយយើងធ្វើការជិះបាលជំងឺកុពះគឺអត់មានដើមមកទៀតទេបងប្អូនណាបាទ លោកដឹងតែបងប្អូននឹងបន្តមកបានច្រើនបាទបន្តដើមដើមមកបានច្រើនតាមភូមិរបស់យើងហ្នឹងបាទទៅយើងអាចបាទទុកប្រាប់ប្រះថ្ងៃក្រោយបងប្អូនណាបាទនិងសម្រាប់ការបង្ហាញជូនក៏ដូចចែកមលែកនៅវិទិសាស្ត្រនៅក្នុងការព្យាបាលជំងឺក្រពះតាមបែបធម្មជាតិនេះគឺបានឈានមកដល់ទីប្រចាំទៅហើយបើសិនជាបងប្អូនពេញចិត្តនឹងការចែកមលែកមួយនេះបាទបងប្អូនអាចជួយ like ក៏ដូចជួយ share បាទ ជាពិសេសនេះគឺការជួយចុច subscribe សញ្ញារូបកណ្ដឹងដំបីទៅបាននៅវីដេអូថ្មីថ្មីដែលខ្ញុំបាទធ្វើការចែករំលែកជូននៅពេលក្រោយបាទសូមអរគុណបាទសូមជម្រាបលា